ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំទាំងអស់គ្នាមកស្គាល់ពី feature មួយឈ្មោះថា tab group នៅក្នុង Google Chrome ដែលអាចធ្វើឲ្យយើងរៀបចំនៅ tab របស់យើងឲ្យវាមានសណ្ដាប់ធ្នាប់និងមានក្រុមរបស់វាអូខេតោះយើងមកស្គាល់ពីរបៀបធ្វើទាំងអស់គ្នាអូខេទាំងអស់គ្នារដងនៅលើ Google Chrome យើងត្រូវការធ្វើការអីមួយយើងអាចបើក tab អញ្ចឹងណាយើងអាចរៀនពីអីមួយអញ្ចឹងទៅណាយើងអាច search Google អញ្ចឹងទៅអូខេចូល Google មកយើង search ពីអីមួយអញ្ចឹងណាឧទាហរណ៍ថាយើងចូលទៅកម្មវិធីអីមួយឬក៏យើងចង់ចូលទៅ Chrome ឧទាហរណ៍ធ្វើការ document របស់យើងចូល document របស់យើងមកយើងចាប់ផ្ដើមធ្វើការងាររបស់យើងមកអូខេហើយយើងអូខេយើងប្រើ tab ធម្មតាអញ្ចឹងទៅអញ្ចឹងថ្ងៃនេះយើងនឹងមកនិយាយអំពី feature មួយដែលវាជួយសម្រួលការងារមែនទែនមករយៈចុងក្រោយនេះខ្ញុំទើបតែដឹងពីរបៀបប្រើ tab group ដែរក៏ចង់ចែករំលែកទៅអ្នកនរគ្នាមកសាកគិតមើលណាអញ្ចឹង tab group នេះយើងគ្រប់វាទៅតាមប្រភេទរបស់ tab អញ្ចឹងណាគឺថាយើងការងារបើពេលថ្ងៃក្រោយយើងមកធ្វើការងារយើងបើក tab ហ្នឹងមកយើងចាប់ដើមធ្វើការងាររបស់យើងនៅក្នុង tab ហ្នឹងអញ្ចឹងទៅអូខេយើងចង់សម្រាប់វាសិនបិទវាសិនមកយើងមកបើកការងារ entertainment ឧទាហរណ៍យើងត្រូវការបើក YouTube ស្ដាប់ចម្រៀងយើងត្រូវការមើលលេង Facebook យើងត្រូវការអីអញ្ចឹងទៅណាអញ្ចឹងទៅវាផ្ដល់ភាពងាយស្រួលមែនតើបងប្អូនមកឥឡូវយើងមកនិយាយអំពីរបៀបធ្វើណាអញ្ចឹងរបៀបធ្វើគឺអត់ពិបាកទេបងប្អូនគឺអត់ពិបាកទេមកឥឡូវខ្ញុំសុំបង្កើត tab ថ្មីឲ្យមើល tab group ថ្មីអូខេឧបមាថាយើងមាន tab group ថ្មីមួយទៀតដែលទាក់ទងនឹងការងារអីផ្សេងមួយទៀតអញ្ចឹងណាឧទាហរណ៍ថាយើងមានធ្វើ project ជុំគ្នាយើងមាន tab group ថ្មីមួយទៀតអញ្ចឹងខ្ញុំអាចបង្កើតគឺយើងគ្រាន់តែបំបាច់ចូល new tab យើង tab ឧទាហរណ៍យើងចង់ត្រូវការធ្វើ project ត្រូវការធ្វើ proposal នឹងយ៉ាងមួយអញ្ចឹងយើង right click លើនឹងមកហើយយើងត្រូវការនេះ add to tab group ហើយយើងបង្កើត tab group ថ្មីមកណាអញ្ចឹងបង្កើត tab group ថ្មីមកយើងដាក់ឈ្មោះថាឧទាហរណ៍ថា project អូខេយើងធ្វើ project ហើយយើងដាក់ color ឲ្យវាមកខុសពីមុនអញ្ចឹងណាអូខេព្រោះនឹងអញ្ចឹងទៅឧទាហរណ៍ហើយយើងអាច save បានអូខេប៉ុន្តែ save ហ្នឹងគឺទល់តែយើងទៅ enable feature វាសិនបើយើងអត់ទៅ enable feature វាទេយើងអត់អាច save បានទេអញ្ចឹងថ្ងៃក្រោយយើងធ្វើការលើ tab group ហ្នឹងហើយបើយើងបិទបើកមកវិញគឺលេងស្គាល់ហើយថាខ្ញុំនឹងប្រាប់ពីវិធីដើម្បីបើក collect save ហ្នឹងយើង save មកអូខេចប់ជាការស្រេចមួយហើយស្រាប់តែយូរថយយើងបញ្ជាក់យើងត្រូវទៅធ្វើការនៅក្នុងនេះទេថានៅក្នុង Trello ឧទាហរណ៍ខ្ញុំឧទាហរណ៍ណាជាបញ្ជាក់ management កម្មវិធី Trello អញ្ចឹងយើងចូលមក Trello ហ្នឹងមកបញ្ជាក់ management យើង right click យើង add group នេះទៅកាន់ project យើងអាច add បានច្រើនមែនតើអូខេអញ្ចឹងគឺវាធ្វើឲ្យយើងអាចរៀបចំការងាររបស់យើងហ្នឹងបង្កើត tab group អីចឹងទៅយើងអាចប្រើប្រាស់វាហើយទោះបីបងប្អូនបិទក៏ដោយពេលដែលខ្ញុំបើកមកវិញគឺ tab group នេះវានឹងនៅដដែលអូខេដោយសារយើង save វាហើយមុននេះខ្ញុំប្រាប់ថាម៉េចបើសិនជាយើងអត់បានទៅបើកវានៅក្នុង setting របស់ Chrome ទេគឺយើងអាច save វាបានទេអញ្ចឹងពេលដែលយើងបិទ Chrome បើកមកវិញវានឹងលេងឃើញអញ្ចឹងវាអត់មានប្រយោជន៍សម្រាប់យើងទេអញ្ចឹងដើម្បីបើកអានឹងបានដោយសារនេះគឺជាមុខងារមួយដែលគេពិសោធន៍ទេអញ្ចឹងយើងត្រូវតែបើកវាគឺយើងចូល Chrome ទី 2//flag អូខេអញ្ចឹងត្រូវចាំអាហ្នឹង enter មកហើយយើង search រកពាក្យថា group មកយើងនឹងឃើញមាន tab group save អូខេនេះ tab group save ហើយយើងកុំភ្លេច enable វាផង default វាអត់ enable ទេអូខេអញ្ចឹងចុច enable មកហើយយើង reload ឬក៏យើង restart Chrome របស់យើងមកជាការស្រេចហើយយើងនឹងអាច save បានដូចខ្ញុំធ្វើឲ្យមើលមិញអូខេអរគុណចឹងអរគុណវីដេអូមានតែប៉ុណ្ណឹង